ແລະພູມນ້ອມຄົນຕະອຸດທູບບູງສູງສົມເລດສຳນັງປີດຳປູປໍມີດໍຈໍາຫຼາຍບັດຕຶກບັດໃດໄດ້ສາຈືທັງຈັ່ງມາດອງນີ້ດັງຕາຈົບລຽງປາອັດພູມາດອງຕິດໃຫ້ໄດ້ສາຕາແນ່ພູມນ້ອມຄົນອຸດທູບບູງສູງສົມເລດສຳນັງປີດຳປູປໍມີດໍຈໍາຫຼາຍບັດຕຶກບັດໃດໄດ້ສາຕາປອດມີນບໍລະເຕດໄດ້ຍົງຕາມຈາກປະພົບບານອ້າຍດັງເລື່ອງຣາວໄດ້ລະໃບດໍແນ່ພູມບັດຕຶກບັດໃດ ដែលបាននាំគ្នាទៅមើលចាដើមពោដល់ចម្លែកមួយដើមចាដែលអាចរកឃើញលេខសំណាងសម្រាប់ចាក់ឆ្នោតជាដើមដោយដើមពោចម្លែកនោះចាស្លឹករបស់វាពណ៌មាសចំណែកដើមពណ៌មាសដើមពោមាសនោះវានៅតូចពុំលូតលាស់ធំទេដែលដុះជាប់នៅនឹងចាដើមពោប្រឹក ដល់ធំមួយដែលមានអាយុកាលប្រហែលជាជិត300ឆ្នាំហើយដើមពោតូចនេះចាដើមពោសបតូចនេះត្រូវបានជឿថាជាដើមឈើដ៏ស័ក្តិសិទ្ធិដែលមានអំណាចពិសេសផ្សេងៗហើយក្រោយពេលលេចឮរឿងនេះអ្នកភូមិចាប់បាននាំគ្នាមកសំឡេងសំណាងហើយក៏ត្រូវតាមអ្វីដែលគេសំពិតពិតមែន គាត់បាននិយាយថាធ្លាប់តែឃើញវានៅក្នុងប្រទេសគេឥឡូវដោយម្ចាស់ដីគាត់ក៏មិននឹកស្មានថាវាមកដុះក្នុងដីខ្លួនបែបនេះសោះពិតជាអស្ចារ្យណាស់ចាប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីចាសសូមប្រាប់អត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាជួបគ្នានៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមគោរពលា